សូមគុណដាក់ពេញកៅអីនេះទេណាសូមតែគ្នាបងគ្រូនិមន្តគុំកម្មអាសនៈដែលបានរៀបចំទុកគ្នាហើយនឹងបន្តកម្មវិធីការកេនគុណចាស់នៅជួមុខណាដើម្បីពេលយើងខ្វះ
ជ័យខុសយើងបានចំពោះព្រះបរមសេរីវិធីជាកិច្ចការដែលទទួលព្រះគុណខ្ញុំព្រះអង្គជាទីខុសធម្មយានការរបស់សម្ដេចថាប្រណមរបស់អញ្ជើញលោកអសកាក្រុមឯកគុំចំពោះជុំនៃព្រះរតនត្រ័យដល់សេចក្ដីគោរពសពសពកាលមួយលើសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូព្រះអន្តមនីមង្សាងព្រះប្រធានពុទ្ធិកសមាគមប្រសងខ្មែរសារដ្ឋអាមេរិកនិងព្រះអង្គគ្រូហេងសថងអនុប្រធានទី2នៃពុទ្ធិកសមាគមប្រសងខ្មែរនៅសារដ្ឋអាមេរិកព្រះអង្គគ្រូប្រធារានុធារៈគ្រប់អង្គសហការីដែលបាននិមន្តអមដំណើរជាទីគោរពជ្រះថ្លាធ្វើសេចក្តី